មិនថាបងប្អូនមានសមាសបាយយ៉ាងណានោះទេតើមកសាកល្បងប្រាតិចនិចធ្វើឲ្យស្បែកសថ្មីនេះទាំងអស់គ្នារូបមន្តដ៏ល្អបំផុតដែលអាចផ្ដល់ឲ្យបងប្អូននូវស្បែកដែលស្រស់ស្អាតយ៉ាងឆាប់រហ័សនិងមានប្រសិទ្ធភាពខ្ពស់អ្វីដែលបងប្អូនត្រូវការមានដូចជាហ្វូមលាងមុខដែលជួយឲ្យស្បែកសចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើហ្វូមលាងមុខប្រភេទផ្សេងទៀតក៏បានដែរបន្តមកទៀតបងប្អូនត្រូវការថ្នាំដុសធ្មេញចំនួន1ស្លាបព្រាបាយហើយយើងត្រូវការកាហ្វេចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើកាហ្វេប្រភេទណាមួយដែលបងប្អូនមានបន្តមកទៀតយើងត្រូវការស្ករសចំនួន1ស្លាបព្រាបាយហើយយើងត្រូវការទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរបៀបប្រើប្រាស់សូមលាបថ្នាំនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយរបស់បងប្អូនរួចទុកចោលរយៈពេល30នាទីបន្ទាប់មកម៉ាស្សាថ្នាំរួចលាងសម្អាតចេញជាមួយនឹងទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន7ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅស្អាតនិងភ្លឺថ្លាបើប្រៀបធៀបទៅនឹងដៃម្ខាងទៀតធានាថាឃើញប្លែកតាំងពីប្រើប្រាស់សប្តាហ៍ដំបូង